កម្មវិធីនេះនាំមកជូនដោយបាកា Sugar Free មានជាតិស្ករ 100% ដែលអ្នកជំងឺទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានប្រជាធនាគារដែលលោកអ្នកជឿទុកចិត្តពុករីស្វេតដល់នៅសុខភាពល្អជាមួយអ៊ីយ៉ុងអាលីប្លែកពិភពអច្ឆរិយៈពណ៌ខ្មៅដ៏អស្ចារ្យខ្ញុំណារតនារមីសូមជម្រាបសួរទូរទស្សនិកជនជាទីគោរពលោកអ្នកកំពុងតែទស្សនាការផ្សាយកម្មវិធីសេដ្ឋកិច្ចយុគនេះឬក៏ Business Prime Time ប្រចាំបណ្ដាញស្ថានីយ៍ទូរទស្សន៍ CNC នាយប់ថ្ងៃអង្គារ14កើតខែបឋមសាទឆ្នាំចសង្រិតស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី26ខែមិថុនាឆ្នាំ2018ព័ត៌មានសេដ្ឋកិច្ចរបស់យើងបានរៀបរៀងរួចជាស្រេចយើងនឹងមានព័ត៌មានសេដ្ឋកិច្ចជាតិនិងអន្តរជាតិជាច្រើនសូមអញ្ជើញតាមដានទស្សនាដូចតទៅដែលមើលឃើញពីភាពជោគជ័យនៃសេវាកម្មហិរញ្ញវត្ថុចល័តរួមមានការបញ្ចូលទឹកប្រាក់តាមទូរស័ព្ទនិងទូទាត់វិក័យប័ត្រធនាគារឯកទេសវិញមានសេចក្តីរីករាយក្នុងការដាក់ឲ្យដំណើរការភ្នាក់ងារវិញមីនីអតីតភ្នាក់ងារវិញទាំង200នាក់ដែលផ្ដល់សេវាកម្មបញ្ចូលទឹកប្រាក់ទូរស័ព្ទនិងទូទាត់វិក័យប័ត្រនឹងត្រូវបានគេហៅថាវិញមីនីចាប់ពីថ្ងៃនេះតទៅការផ្លាស់ប្ដូរនេះនឹងជួយចូលរួមចំណែកបង្កើនចំណូលបន្ថែមទៀតសម្រាប់ភ្នាក់ងារវិញទាំងអស់ពីការផ្ដល់ជូនសេវាកម្មពីថ្មីទៀតមានដូចជាការបង្កើតគណនីនិងដាក់ប្រាក់ចូលគណនីវិញមីនីត្រូវបានចាត់ជាភ្នាក់ងារវិញតូចដែលផ្ដោតលើសេវាកម្មបញ្ចូលទឹកប្រាក់ទូរស័ព្ទបង់វិក័យប័ត្រទឹកភ្លើងឬប្រាក់កម្ចីបើកគណនីនិងដាក់ប្រាក់ចូលគណនីវិញភ្នាក់ងារវិញមីនីអាចជាតូបលក់ទំនិញជិតខាងផ្ទះរបស់អ្នកដែលលក់របស់ប្រើប្រាស់ផ្សេងៗសម្រាប់ផ្គត់ផ្គង់តម្រូវការប្រចាំថ្ងៃអតិថិជនក៏អាចហៅវិញមីនីជាភ្នាក់ងារវិញដែលផ្ដល់សេវាកម្មហិរញ្ញវត្ថុចល័តទូទៅលើកលែងតែសេវាកម្មផ្ទេរប្រាក់លោកចូលម៉ាឡូឡូអគ្គនាយកធនាគារឯកទេសវិញបានថ្លែងអំណរគុណដល់ភ្នាក់ងារវិញមីនីទាំងអស់សម្រាប់កិច្ចខិតខំប្រឹងប្រែងក្នុងការផ្ដល់សេវាហិរញ្ញវត្ថុតាមទូរស័ព្ទចល័តរបស់វិញទោះបីជាពួកគាត់រកចំណូលតិចតួចពីរបរលក់ទំនិញតូចតាចនៅពីមុខផ្ទះឬនៅតាមផ្លូវសាធារណៈជាដើមភ្នាក់ងារវិញមីនីចំនួន2នាក់បានប្រាប់ CNC ថាចំណូលដែលគាត់រកបានផ្ដល់សេវាកម្មទូទាត់ប្រាក់តាមទូរស័ព្ទចល័តរបស់វិញពិតជាបានចូលរួមចំណែកជួយក្នុងការរីកចម្រើនមុខរបររបស់ពួកគាត់មែនលោកស្រីក៏ចេតនាភ្នាក់ងារវិញមីនីម្នាក់ដែលមានទីតាំងលក់នៅជិតផ្សារអូរស័យបានប្រាប់ពីចំណូលរបស់គាត់ដែលបានផ្ដល់សេវាកម្មទូទាត់ប្រាក់តាមទូរស័ព្ទចល័តរបស់វិញដែលបានរួមចំណែកធ្វើឲ្យគាត់មានមុខរបរកាន់តែរីកចម្រើនវិញហ្នឹងវាមានភាពងាយស្រួលច្រើនហើយវាមានសេវាបងច្រើនអញ្ចឹងណាមានលក់ការទូរស័ព្ទគ្រប់ប្រព័ន្ធហើយវេលុយអីចឹងច្រើនសេវាកម្មអញ្ចឹងហើយបាទខ្ញុំជ្រើសរើសយកវិញមានច្រើនដែរព្រោះអីខ្ញុំអាចទទួលចំណូលពីការដែលអតិថិជនមកដាក់ប្រាក់ហើយនឹងមកបង់តាមវិក័យប័ត្រអីចឹងខ្ញុំអាចទទួលបានកម្រៃជើងសារខ្លះចាហើយក៏ងាយស្រួលដល់អតិថិជនដែរមិនបាច់ចាំទៅដល់ទីតាំងអញ្ចឹងណាបាទកាលពីដំបូងអាជីវកម្មខ្ញុំគឺបើកលក់តែរបស់របរទិញតួចតែចាប់អារម្មណ៍ពេលជិះតាមផ្លូវឃើញគេបើកជាលក្ខណៈទទួលទឹកភ្លើងបង់ទឹកភ្លើងមានសេវាកម្ម1000រៀលអញ្ចឹងក៏មានចំណាប់អារម្មណ៍ខលទៅភ្នាក់ងារវិញទៅអញ្ចឹងគេឲ្យទូរស័ព្ទមកខ្ញុំតាក់ទងខាងគាត់បានជាបង្កើតជាមុខរបរនោះមួយទៀតទៅតាមធម្មតាគេអតិថិជនចូលមកផ្ទះខ្ញុំគឺគាត់រកសេវាកម្មទូទៅដូចជាទិញការទូរស័ព្ទនឹងបងខ្លាយកាយបាត់អញ្ចឹងយើងប្រាប់ព័ត៌មានបន្ថែមទៅគាត់ទៀតអាចយើងមានលទ្ធភាពអាចបើកកណនីវិញជូនគាត់ថែមទៀតហើយនឹងដាក់ប្រាក់ចូលក្នុងកណនីគាត់វិញមីនីត្រូវបានបង្កើតឡើងក្នុងគោលបំណងខិតកាន់តែជិតអតិថិជននិងផ្ដល់សេវាកម្មប្រហាក់ប្រហែលនឹងសេវាកម្មដែលផ្ដល់ជូនដោយភ្នាក់ងារវិញ Cash Express វិញមីនីនឹងនៅជិតលោកអ្នកសម្រាប់សម្រួលដល់ការបង់ថ្លៃវិក័យប័ត្ររួមមានវិក័យប័ត្រទឹកភ្លើងអ៊ីនធឺណិតទូរទស្សន៍ខ្សែកាបនិងថ្លៃចំណាយជាច្រើនទៀតភ្នាក់ងារវិញមីនីក៏មានផ្ដល់សេវាបង់ប្រាក់កម្ចីជូនគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុធនាគារក្រុមហ៊ុនធានារ៉ាប់រងនិងអាជីវកម្មនានានៅក្នុងប្រទេសផងដែរ